សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃខ្ញុំមកបរៀនតាក់ទងទៅនឹងរបៀបគូចចាមណាអញ្ចឹងជួយស្ទែទាំងអស់គ្នាសម្រាប់តម្រងចាមថាយើងគួរតែគូបែបណាឲ្យមើលឃើញស្អាតណាអញ្ចឹងមើលហ្នឹងមើលឲ្យច្បាស់ខ្មៅដៃគូចចាមគឺខ្ញុំចិត្តប៉ប៉ុណ្ណាណាចិត្តប៉ុណ្ណឹងតែម្ដងយើងគូត្រែខាងក្រោមមុនយើងឲ្យភ្ញៀវងើយបន្តិចពេលយើងគូណាគូដេញខាងក្រោមទៅមុនអង្គុយលះយ៉ាងម៉េចណាហើយបន្តមកយើងភ្ជាប់បតុយឃើញទេតោះនឹងអីចេញរៀងម៉ាត់ហើយឃើញទេយើងភ្ជាប់ឲ្យមុតអញ្ចឹងណាហើយបន្តមកយើងស្ាប់ទៅស្ាប់ដេញទៅកូនចាមមានអីប្របាកអីបងប្អូនរៀងគូទាំងអស់គ្នាគឺអត់មានអីប្របាកហ្មងឲ្យតែធ្វើតាមញោមតនីមកស្អាតណាកាមេរ៉ាសុំរៀងចិត្តបន្តិចដើម្បីឲ្យអ្នកដែលមើលគាត់ស្រួលមើលណាជើងសំខាន់កតុយចាំត្រូវតែឆ្វង់ត្រូវតែមុតស្អាតឃើញទេនៅពេលដែលយើងគូហើយយើងយកចុងនៃខ្មៅដៃគូចាំយើងបោះតិចតិចឲ្យចេញស្រមោលណាហើយយើងចាប់ដើមសិតសិតនៅម៉ាស្ការ៉ាចិញ្ចើមសុំម៉ាស្ការ៉ាសិតចិញ្ចើមព័ណ៌នេះអូខេខ្ញុំប្រភេទម៉ាស្ការ៉ាសិតចិញ្ចើមណាយើងសិតបំបាសដើម្បីឲ្យមើលទៅឃើញរោមចិញ្ចើមធម្មជាតិស្អាតអញ្ចឹងបងប្អូនគឺរៀនធ្វើតាមទាំងអស់គ្នាណាមើលវីដេអូនឹងឲ្យត្រូវតែរៀនធ្វើតាមសៀទុកមើលផងថ្ងៃហ្នឹងយកបានរៀនធ្វើតាំងយើងសៀទៅថ្ងៃក្រោយយើងត្រឡប់វីដេអូទៅមើលវិញបានយ៉ាងស្រួលឃើញទេគឺឃើញចាមស្អាតណាឃើញចាមស្អាតបែបធម្មជាតិណាហើយយើងត្រូវតែសិតវាឲ្យមើលទៅស៊ីគ្នាជាមួយនឹងចុងចាមណាសិតឲ្យស៊ីគ្នាមើលទៅឃើញធម្មជាតិស្អាតសិតឲ្យស៊ីគ្នាមកជាពិសេសគល់ខាងមុខOkay, I'm going to end.